អូរ៉ាវមក បកទី1ស្អាតទៀតណា បាទបងប្អូន បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមានវីដេអូថ្មីមួយសម្រាប់ចែករំលែកដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកនិយាយអំពីដើមកស៊ូខ្ញុំបានឃើញបងប្រុសម្នាក់គាត់សិក្សាស្រាវជ្រាវពូជថ្មី កូនពីត្រតូចបាទ គាត់ហៅថាពូជជីនលីងហើយនេះជាវីដេអូរបស់គាត់យើងឃើញថាជួរគឺស្រក់ល្អណាស់ប៉ុន្តែយើងមិនដឹងថាតទៅមុខទៀត អឺលទ្ធផលជ័រវានៅដដែលឬមួយក៏យ៉ាងម៉េចទេនេះក៏ជាវីដេអូដែលគាត់សាកល្បងដែរប៉ុន្តែក្នុងនេះយើងឃើញថាវាហូរមកមែនហូរច្រើនចេញចេញល្អជ័ររបស់គាត់ 12ឆ្នាំ យើងខ្ញុំសង្ឃឹមថា ធ្វើតេស្តសាកល្បង គាត់នឹងអាចមានវីដេអូបញ្ជាក់បន្ថែមអំពីពូជមួយប្រភេទនេះបើសិនជាវាល្អវាដំណើរការបានយូរឆ្នាំវាធន់នឹងអាកាសធាតុធន់នឹងជំងឺខ្ញុំគិតថាវាជាពូជល្អចុះបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះកៅស៊ូពូជថ្មីមួយប្រភេទនេះបើសិនជាបងប្អូនមានមតិយោបល់សូមជួយ comment នៅខាងក្នុងវីដេអូនេះអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលាយើងនឹងជួបគ្នានៅវីដេអូក្រោយ បកទី1ស្អាតទៀតណាដល់កមកមុខតាមធំទៀតបាទ។